អត់ចេះលេងវាយើងមានតែរត់មកដល់ទឹកដីខ្នល់ហើយឥឡូវនេះខ្ញុំរំអស់គ្នាទៅមើលប្រយុទ្ធទៅបងខ្ញុំថាមិនដែរចឹងណាម៉ោង 4:39 បន្ទប់ហ្នឹងគេរៀបចំអីខ្លះឲ្យយើងអញ្ចឹងជីវិតខ្ញុំមកចូលចាត់ចែងឈ្នះគេនិយាយទៅមើលតែវ៉ាលីដើរលេងខ្ញុំគាត់ទៅចាត់ចែងនិយាយទៅខ្ញុំជួយឈ្នះគេមិនដឹងខ្លួនថាខ្ញុំក្តាប់វ៉ាលីស្អែកគេវ៉ាលីខ្ញុំហ่ะខ្ញុំដល់គ្នាចេញមកម៉ែខំទៅហាអូយយ៉ាទៅនេះខំទៅគេយ៉ាងឯងទៅដើរលេងក៏ទៅពុំទៅស្រាប់តែចឹងណាជុំស្អែកជំរាបបងអូនស្វាគមន៍មកកាន់ vlog ទៅជំរាបរបស់ខ្ញុំបើយប់ពីថ្ងៃនោះគ្នានេះយ៉ាងไงទៅវងណាខ្ញុំចាប់ផ្ដើមទៅគេងទស្សនៈជុំគ្នាហើយបានឈឹងទៅជំរាបចឹងណាអត់ចេះលេងវាយើងមានតែរត់សម្រាប់ vlog នេះខ្ញុំកាត់ខ្លីៗអ្នកនរគ្នាប៉ុន្តែចេញច្រើនវីដេអូចឹងណានេះសម្រាប់ព្រឹកឡើងខ្ញុំធ្វើខ្លួនហើយយើងចេញពីកន្លែងគេងហ្នឹងយើងងើបទៅជំរាបទាំងយប់ចឹងខ្ញុំចេញទៅដូចជាម៉ោង 4 កន្លះណាអ្នកនរគ្នាម៉ោង 4:39ចានិយាយលេងសើចអ្នកនរគ្នាខ្ញុំជិត25ឆ្នាំហើយនេះជាទ្រីបលើកទី1ដែលខ្ញុំបានដើរលេងជុំពួកម៉ែជុំអីទៅខេត្តឆ្ងាយៗអញ្ចឹងណាចានិយាយទៅហៅតែម្ដងដើរលេងឆ្ងាយអ្នកនរគ្នាគេដាក់វ៉ាលីទៅធម្មតាមីខ្ញុំនេះវ៉ាលីធំជាងគេ3ដងជាស្រ័យគ្រាន់តែវ៉ាលីខ្លួនឯងពេញមកគូឡានក្រោយវ៉ារីខ្ញុំទៅនឹងជួលឡានដាច់ហើយអ្នកនរគ្នាទៅជិត10នាក់ជាងគ្នាខ្ញុំហ្នឹងហើយយើងទៅគេនៅហ្នឹងមុខម្នាក់រៀងចាទីអ្នកនរគ្នាព្រោះដេកអត់សូវបានច្រើននៅនេះរំភើបអសប្បាយចិត្តពេកនឹងបានដើរលេងអញ្ចឹងទៅក៏អត់សូវបានដេកតែសម្រាប់ខ្ញុំនេះឲ្យតែបានភីងជាប់ថ្ពាល់តាណាក៏ដល់ដែរយើងជិះមកដល់ភោជនីយដ្ឋានខ្នុរហើយមកដល់ទឹកដីខ្នុរហើយយើងជិះប្រហែលជា1ម៉ោងកន្លះមកដល់នេះហើយនៅប្រហែលជា2ម៉ោងកន្លះទៀតមកដល់សៀមរាបអញ្ចឹងឥឡូវហ្នឹងមកមានញ៉ាំអីសិនខ្ញុំមានជិះឡានបដាអត់ពលទេណាគ្នាថាតែលេបថ្នាំមកអញ្ចឹងគេងលើឡានរហូតអញ្ចឹងមកវិញហាមសម្រាប់ទៅបាយយើងចាំទៅដល់ហើយដល់នេះមកស្អាតអញ្ចឹងឥឡូវយើងចូលញ៉ាំអីសិនព្រោះអត់ទាន់មានកន្លងទេទៅ2ម៉ោងទៀតអញ្ចឹងឥឡូវញ៉ាំអីអត់និយាយទៅវីដេអូនេះខ្ញុំកាត់ឲ្យអ្នកនរគ្នាព្រោះជីឡានហ្នឹងគឺដេករហូតខ្ញុំពលឡានខ្លាំងអ្នកនរគ្នាតែទៅសម្រាប់ផ្សារហ្នឹងដូចធ្វើបុណ្យដល់អញ្ចឹងលេបថ្នាំលេបអីទៅដេកតាមផ្លូវទៅអត់សូវពលដែរអញ្ចឹងណាហ្នឹងហើយអ្នកនរគ្នាឥឡូវនេះយើងមកដល់កំពង់ធំហ្នឹងគេហៅកំពង់ថ្មនេះចូលពីវិធីផឹកអាម៉ាហ្សូនខ្ញុំមកថាមិនទៅផឹកកាហ្វេគាត់ចូលមកថតរូបលេងឥឡូវយើងទៅទាំងអស់គ្នានិយាយទៅ vlog ទី1របស់ខ្ញុំនេះអត់ទាន់មានអីអ្នកគ្នាមានតែជិះឡានពីពេញទៅដល់សៀមរាបប៉ុណ្ណឹងហើយ check in hotel check in អីចឹងណាវីដេអូក្រោយៗទៀតបានយើងទៅមើលកន្លែងដើរលេងដែលខ្ញុំបានទៅចឹងទៅបន្ទាប់ពីជិះអស់រាប់ម៉ោងមកជប់3 4ដងមកឥឡូវយើងមកដល់ hotel ហើយអ្នកគ្នាយើង check in check អីបន្ទប់ចឹងណារៀបចំរៀបអីវ៉ាន់ដាក់បន្ទប់ចឹងទៅព្រោះវ៉ាន់យើងច្រើនដែរថ្ងៃឡើងមិនយើងចេញដើរចឹងណានេះទៅដល់គេមាន welcome របស់ញ៉ាំ drink អីទឹកគេនឹងឈ្ងុយតែឈ្ងុយអីចឹងអ្នកគ្នាគេធ្វើរបៀបលក្ខណៈបុរាណអីចឹងណាហើយសម្រាប់កន្លែងខ្ញុំនៅនេះគេមានអាំងទឹកមានអីឲ្យយើងមួយទៀតលុយហ្នឹងហើយអ្នកនរគ្នាឥឡូវនេះខ្ញុំបានមកដល់តែគេនៅសៀមរាបនេះហើយតែខ្ញុំគេនេះគឺឈ្មោះថាអេត្រាអង្គរ resident អ្នកនរគ្នាឥឡូវនេះខ្ញុំនាំអ្នកគ្នាទៅមើល view ទៅបងខ្ញុំថាមិនដែរចឹងណាតែខ្ញុំមកដល់ខ្ញុំចិត្ត view នៅខាងលើនេះ fresh អ្នកនរគ្នាព្រោះខ្ញុំនៅនេះខ្លួនទី4នោះតែពេលចឹងទៅវា fresh យើងបានមើល view មើលអីចឹងណាអត់ទៅ stress ហើយអ្នកនរគ្នាពេលចូលដល់បន្ទប់ខ្ញុំឃើញលឿនហ្នឹងបាច់ភ័យចាំមើលខ្ញុំទៅខ្ញុំអ្នកនរគ្នាទៅមើល view នៅបន្ទប់ខ្ញុំចឹងណាចូលមកនេះហើយនេះគាត់លេខខ្ញុំជួល Grab 2អ្នកនរគ្នាហើយចឹងឥឡូវយើងមើល view ទៅអត់អ្នកគ្នាចេញមកស្អាតហ្មងគេមានតុខាងក្រៅគេមានអីឲ្យយើងឥឡូវយើងទៅមើល view ខាងក្រៅទាំងអស់គ្នាថាវាមិនដែរចឹងណាអូតាមមកខ្យល់ជាមកពលឡានមកអីស្វាងហ្នឹងអ្នកគ្នាខ្ញុំហ្នឹងអាងតែពេលបានមកឃើញ view កន្លែងដេកស្អាតចឹង fresh បដ ாய் នេះស្អាតណាស់អ្នកគ្នាអើយទៅ fresh ហ្មងណាអានេះខ្ញុំជួលដេកពេលយប់3ថ្ងៃអ្នកគ្នាស្អាតខ្លាំងហើយកន្លែងនេះថតបានប្រហែល outfit ទៀតដល់យើងមានកន្លែង view ឲ្យយើងថត outfit ដែរអញ្ចឹងណាដល់អ្នកគ្នាឥឡូវនេះយើងមើល view ខាងក្រៅហើយខ្ញុំនៅអ្នកគ្នាទៅខាងក្នុងថាបន្ទប់ហ្នឹងគេរៀបចំអីខ្លះឲ្យយើងអញ្ចឹងណាវាទៅចូលដល់នេះឃើញមានកងតុកទូមួយហើយនៅខាងក្រៅហ្នឹងគេមានដាក់ទូទឹកកកយើងមួយដែរអញ្ចឹងសម្រាប់យើងចង់ទិញអីយើងមកដាក់កាហ្វេញ៉ាំគឺបានអញ្ចឹងហើយនៅខាងលើនេះគេមានម៉ាស៊ីនថងទឹកក្តៅមានកសែមានកៅមានអីយើងទុកឆុងកាហ្វេព្រឹកឡើងអញ្ចឹងតែគេមានកូនទឹកមួយឲ្យយើងដែរអញ្ចឹងហើយខ្ញុំជួលនេះជាប្រភេទក្រែ2នៅក្នុងបន្ទប់មួយហ្នឹងគេព្រៀប4-5នាក់អីចឹងណាអ្នកគ្នាហើយក្នុងបន្ទប់នេះយើងអាចស្រីស្រង់ថតបានប្រហែលoutfitទៀតទៅស្អាតជាមួយគប់សំជាមួយ view ខាងក្រៅរបស់យើងអញ្ចឹងណាហើយឥឡូវនេះយើងនាំព្រីទៅមើលទៅបន្ទប់ទឹកទាំងអស់គ្នាណាវា clean វាស្អាតអីអត់ចឹងទៅអូបន្ទប់ទឹករបស់គេធំទូលាយខ្លាំងហ្មងអ្នកគ្នាគេមួយគ្នា5នាក់អត់ជិះវិញចាស្រីមួយចង់គ្នា5នាក់ក៏បានដែរហើយសំខាន់នៅកន្លែងនេះយើងស្រីស្រីហ៎ពេលមកមួយទឹកមួយអីត្រូវការកក់សក់អីខ្ញុំមិនសិនផងមកចិត្តហើយតាមផងអញ្ចឹងមិនភ័យដាក់បើសិននឹងតាមខ្លួនអីហើយនិយាយទៅ clean ណាស់អ្នកគ្នាគេមានទូកែឲ្យយើងគេមានអាមានអីចឹងទៅចង់មានគេអាប់ប្រហែលកលីក៏ដាក់បានហើយយកបានជួយគេគ្រប់អញ្ចឹងណាអូយើងឆ្លាញ់ view តុងនេះណាគ្នាគេកុំស្អាតបងនេះសាវលីពួកខ្ញុំនេះដែលមកគាត់វលីឃើញ